ងថាឲ្យខាងក្រុម ABC នឹងជួយដំណោះស្រាយគ្រួសារខ្ញុំមានបញ្ហានៅក្រសាំងចកាដងពួកដែលឲ្យទល់មុខព្រោះមាសហ្នឹងអ្នកគ្រូចាកូនកូនខ្ញុំធ្វើមេការដល់ហ្នឹងតែដល់ពេលកូនខ្ញុំវាថាដូចមានគូត្រឹងមានអីចឹងទៅគេសុំឈប់តែពេលសុំឈប់ប្រមូលជីយកមកមកស្រាប់ទៅគេថាបាត់លុយអស់9,300លុបមិញហ្នឹងអ្នកគ្រូហើយគេគម្រាមខ្ញុំឲ្យយកខាតេមកខ្ញុំឲ្យខ្ញុំយកលុយទៅភ្លាមហើយខ្ញុំទៅរើលុយណាបានហើយទៅដល់គម្រាមឃើញកូនចៅខ្ញុំទៅដេញដូចឆ្កែដូចឆ្មាអញ្ចឹងហើយខ្ញុំក៏ទៅទៅឡើងប៉ុសប៉ុសហ្នឹងគាត់មកមិនសាមបាច់ខ្ញុំអត់ដឹងទេគេមិនដឹងហើយហើយប៉ិនខ្ញុំចាំឲ្យតែជំរួលកូនខ្ញុំឲ្យកូនដេញខ្ញុំយកទៀតទៅខ្ញុំទៅរើលុយឲ្យខ្ញុំថាអញ្ចឹងខ្ញុំអត់មានលុយទេសម្រាប់ខ្ញុំអ្នកស្រែបើមាន100,000ខ្ញុំទៅឲ្យកូនមកនៅគេហ្នឹងឈប់សិនបងកូនបងគាត់ទៅធ្វើការងារនៅក្រាសាំងផ្នែកអីគេផ្នែកមេការអ្នកគ្រូមេការចាចាមេការនៅស្ថានីយ៍ចាក់ប្រេងចាចាចានៅម្ដុំណានៅម្ដុំនៅចំដែកទល់មុខខ្លោងវាលរោមាសហ្នឹងខាងលិចខ្លោងវាលរោមាសហ្នឹងអ្នកគ្រូនៅក្រាសាំងខាងពីមុខវត្តសបួរមាសហ្នឹងខ្លោងមកខ្លោងដៃជា4ហ្នឹងអ្នកគ្រូហ្នឹងហើយនៅទល់មុខវត្តសបួរមាសហ្នឹងហ៎ចាចាចាម្ដុំសបួរមាសហើយដល់ទៅហើយកូនអ្នកមីងក៏សុំគេឈប់ដេញហើយគាត់ដូចតែខ្ញុំគាត់គេសុំថាឃើញមានដូចតែមានតេតតងអីចឹងទៅគេហ្នឹងគេថាយើងចង់ឈប់ចឹងវាថាខ្ញុំឈប់ដល់ចង់ឈប់ទៅទីមជីហ្នឹងយកមកបោកសរុបណាគ្រូចាមួយថ្ងៃដល់បោកសរុបគេថាថាបោកគេមិនទាន់ដឹងបោកកូនថាដឹងបាត់លុយទេបាត់មួយថ្ងៃចឹង20,000 30,000កូនខ្ញុំបញ្ចូលលុយតែប្រាក់បាត់ធំអត់ដឹងទេដល់ទៅបោកមិនសិនមិញហ្នឹងអ្នកគ្រូចាបោកសរុបគេបាត់ច្រើនមិនគេទេខ្ញុំមកកូនក៏ដឹងដែរទេថាឲ្យខ្ញុំឡើងទៅដោះស្រាយព្រោះបាត់លុយគេច្រើនណាស់បើអញ្ចឹងគេចាប់កូនគេដាក់ខ្ញុំមកថាចឹងចាប់តាំងពីពេលណាដល់ពេលណាមកបងចាប់តាំងពីខែ1មកខែ1ហ្នឹងឆ្នាំណាឆ្នាំហ្នឹងហ៎ឆ្នាំហ្នឹងអ្នកគ្រូឆ្នាំហ្នឹងចាអញ្ចឹងពីខែ1រហូតដល់ខែ5នេះឆ្នាំ2024ហ្នឹងគេថាបាត់លុយគេខ្ទង់ប្រមាណ9,300អ្នកគ្រូ9,300ដុល្លារចាអូហើយចុះកូនអ្នកមីងគាត់ឆ្លើយថាម៉េចពេលបាត់លុយគេម្លឹងគាត់យើងអត់អាចគេងើបពីនិយាយគេអត់ល្ងល់ឲ្យនិយាយកូនថាខ្ញុំថាខ្ញុំតែចេះកូនឯងយករបស់គេមែនអត់ខ្ញុំថាខ្ញុំច្បាស់តែងើបខ្ញុំអត់យកទេមិនបាច់និយាយឯងក្បត់គេលេងច្បាស់តែគេងល់ចឹងណាកូនខ្ញុំទៅដេញអញ្ចឹងគាត់ថាកូនខ្ញុំមួយគេឡានគេជិះជួឃ្លៀងស្រាប់មិញទៅហ្នឹងណាគាត់ឃើញឡានកូនខ្ញុំទៅគេថាលេងហើយឡានហ្នឹងមកព្រោះមិនបាច់និយាយច្រើនណាឲ្យលេខកាតគ្រីកាតទេឈ្មោះកាតកងហ្នឹងហើយចឹងហើយគាត់មកមើលគម្រាមខ្ញុំមកដេញកូនចៅខ្ញុំដូចឆ្កែដូចឆ្មាចឹងតែគេយកអីគេមកសម្អាងថាយើងធ្វើបាត់ទឹកលុយគេណាមីងចាគេយកអីមកបញ្ជាក់ថាគេមានលជីគេធ្វើលជីគេបំជីមកឲ្យមើលទេមកខ្ញុំហ្នឹងខ្ញុំថាគេថាបាត់លុយគេចឹងឲ្យកាន់លុយទៅមកដោះស្រាយបើចឹងយកកូនដាក់គុកហើយថាចឹងចាខ្ញុំថាគេធ្វើបាត់ប្រមាណថាអត់ដឹងទេប៉ិនមកមើលលជីហ៎ចាំបាត់មកបាត់ច្រើនថាលេងហើយមើលលជីខ្ញុំគេចេះថាដឹងលជីឲ្យទឹកមិនជិះកដាស់គេថាខ្ញុំមកឆ្លើយហ៎តែពួកឯងមានកាមេរ៉ាដែរអាយុឆាច់ខាងកើតឲ្យឆាច់អីទេអត់ឲ្យនិយាយទេកាមេរ៉ាគេដឹងអ្នកកាន់លុយគេចាំអាចឲ្យយើងឃើញហ្នឹងថាចឹងណាចាកូនអ្នកមីងនោះដែលគេបច្ចាក់មកហ្នឹងគាត់ទទួលគាត់បានទទួលស្គាល់ល្អអត់ហើយគាត់បានឆាច់បញ្ជីហ្នឹងការប៉ិតគឺអញ្ចឹងមែនអត់អីអត់ហើយមុនពេលឈប់ទៅហ្នឹងគាត់មានបានធ្វើបញ្ជីបិទឲ្យគេធំធៅឬក៏មិនទេថាបញ្ជីយើងធ្វើរាល់ថ្ងៃអ្នកគ្រូធ្វើរាល់ថ្ងៃតែអាបញ្ជីគេបុកស្រុបមកណាដឹងបុកស្រុបមិនខ្ញុំអត់យល់ទេថ្ងៃហ្នឹងគេបុកស្រុបបញ្ជីគេនឹងមកគេទាញមកស្រុបថាយើងអញ្ចឹងគេបុកស្រុបខ្វះបាត់9,300គេឲ្យបងយើងមកបងទី1ទី2អញ្ចឹងមកអ្នកគ្រូតែខ្ញុំមិនទៅដឹងដែរអ្នកគ្រូខ្ញុំទៅខ្ញុំគិតតែវិយមយកមិញខ្ញុំដឹងនិយាយថ្មីគឺចំនួនរហូតហ្នឹង
ចាខ្ញុំក៏មិនដឹងថាយ៉ាងម៉េចដែរអ្នកមីងពីព្រោះថារឿងអស់ហ្នឹងវាយោងលើឯកសារមិនដឹងថាមីងអ្នកថាហើយគេអ្នកនិយាយនោះមួយណាត្រូវមួយណាខុសទៅទៀតវាឆ្ងល់ត្រង់ថាការងារបិទបញ្ជីរាល់ថ្ងៃហើយចុះមិនក៏បាន4 5ខែនេះមិនក៏បាត់ដល់តែ9000ចាហើយកូនអ្នកមីងហ្នឹងការងារគាត់អ្នកធ្វើបញ្ជីចាគេអីធ្វើការកម្មបញ្ជីនៅបញ្ជីលុយហិចបើកូនខ្ញុំខ្ញុំរាល់ថ្ងៃខ្ញុំទេតែខ្ញុំឃុំកូនខ្ញុំស្អែកូនគិតខ្លីហ្នឹងចាវាមិនដឹងថាយ៉ាងម៉េចណាមិញយើងវាអត់ច្បាស់ថាវាបែបណាតើតាកូនមិញមិនដឹងរឿងហ្នឹងចាចាគាត់មានបានឆែកបញ្ជីគេហ្នឹងអ្នកដាក់ដោអីទាំងអស់ហ្នឹងឬក៏មិនទេចាគាត់មានបានឆែកបញ្ជីជាមួយនឹងខាងថកែដែលដាក់មកថាយើងធ្វើបាត់លុយអស់9300ហ្នឹងអត់គាត់យើងមើលអាចបានមកខ្ញុំមើលដែរតែខ្ញុំដឹងក្រាស់អីក្រាស់អីមកកណោអ្នកហ្នឹងបានថាយល់ទេមិញទៅមើលក៏មើលមិនចេញដែរបើមិញមិនមែនអ្នកធ្វើកូនមិញមិនចេញហ្នឹងខ្ញុំអត់ចេញតែកូនមិញណាកូនមិញអ្នកធ្វើហ្នឹងវាមានបានផ្ទៀងផ្ទាត់ទៅលើអាបងអាអីអីគេឲ្យមើលហ្នឹងដែរអត់តែកូនខ្ញុំវាធ្វើការហ្នឹងផ្ដិតវារាល់ថ្ងៃវាគាត់ដងរាល់ថ្ងៃតែដល់ពេលថាកូនខ្ញុំចង់ឈប់ហ្នឹងគាត់ទាញមជីពីតាំងពីពីដេញហើយតាំងពី10ឆ្នាំមកទល់ថ្ងៃហ្នឹងពី10ឆ្នាំហើយហ្នឹងហើយគាត់ពី10ឆ្នាំហើយប៉ុន្តែគាត់ថាទៅបាត់ធម្មដូចថាវាមានសង្សារមានអីចឹងហ្នឹងកូនខ្ញុំមានសង្សារមានអីចឹងហ្នឹងនិយាយថាកូនខ្ញុំអោបប្រុសអោបអីចឹងហ្នឹងណាខ្ញុំស្អាតចិត្តកូនខ្ញុំចង់ផ្ទះមកប៉ឌៀលពូខ្ញុំឌៀលចឹងកូនមិញធ្វើការមួយគេហ្នឹង12ឆ្នាំហើយ12ឆ្នាំហើយហ្នឹងហើយចាខាងផ្នែកកណន័យនៅហ្នឹងចាតែលុយដែលគេថាបាត់9300ហ្នឹងគឺខ្ទង់រយៈពេលតែ5ខែពីថ្ងៃមួយហ្នឹងហ្នឹងខែមួយហ្នឹងមកចាអញ្ចឹងឥឡូវកូនមិញគេខំនៅណែសាលាខណ្ឌដង្កោហ៎អត់អត់ដល់ខំនៅក្នុងបងគេខ្ញុំឲ្យខ្ញុំហ្នឹងជំរួលឲ្យនៅគេនៅបន្ទប់នៅគេហ្នឹងអត់ឲ្យចេញទេណានៅបន្ទប់ហ្នឹងបន្ទប់នៅណាមិញបន្ទប់ហ្នឹងខ្ញុំចឹងហ៎លោកគ្រូបន្ទប់ហ្នឹងនៅណាចានៅណាខំនៅណានៅនៅបន្ទប់កន្លែងអាគីគេហ្នឹងអាគីកន្លែងប្រាសាទហ្នឹងខ្ញុំទៅប្រាប់បងអត់ឲ្យយុទ្ធនាទេឲ្យកូនខ្ញុំនៅហ្នឹងហើយយុទ្ធនាខ្ញុំសុំបងឲ្យបងទៅជួយជំរួលឲ្យនៅហ្នឹងទៅណាចាណាមិញឲ្យគេទុកនៅហ្នឹងណាមិញប្រុងធ្វើយ៉ាងម៉េចទុំមិនគេឲ្យរើលុយអាគេចង់ដាច់ខាតឥឡូវហ្នឹងការចរចាគេត្រូវការតលុយទេអញ្ចឹងហ៎ចានិយាយតែលុយតែលុយហ្នឹងហើយខ្ញុំមានលុយរើលុយមិនបានឲ្យគេហើយឥឡូវហ្នឹងកូនខ្ញុំមកវាចាក់ច្រាស់នោះដឹងអាម៉េចអីម៉េចទេខ្ញុំទេទៅនិយាយយើងអត់មានយកលុយគេអត់ធ្វើឲ្យលុយគេបាត់ហេតុអីបានយើងជ្រែកជ្រែលរលុយហ្នឹងយកមកសងគេអញ្ចឹងបានថាហ្នឹងខ្ញុំទៅគិតជំរៀងចាំមកតែនិយាយនេះខ្ញុំកំពុងឆ្ងល់ពីមិញវិញនេះយើងតទល់ទៅដល់ស្រាវជ្រាវឯកសារថាចឹងអូយគេជំរៀងយើងអត់ឲ្យយើងនិយាយហ្នឹងអ្នកគ្រូឯងធ្វើម៉េចអ្នកអ្នកលងទៅងងចឹងជំរៀងនេះញ័រដៃញ័រជើងនិយាយមិនកើតហ្នឹងហើយចាលើមកណាខ្ញុំចឹងហ្នឹងប្រាប់ណងឯកូនធោះខ្ញុំតោកអូនធោះខ្ញុំតោកដេញចេញអស់ដល់នៅតកូនស្រីស្រីវាថតតញ្ញបានខ្ញុំថតកូនខ្ញុំអីអស់ថតនៅឡៃណាមិញថតនៅឡៃអាចារ្យសាំងនគាគេហ្នឹងចុះតែមិញអត់បានទៅសាលាខណ្ឌដង្កោហ្នឹងទេខ្ញុំអត់ទៅគេប្រដងថាខ្ញុំទៅប៉ុកអត់ប្លែកនេះទេទៅមុនយើងនេះប៉ុកគេប្រដងមុនហើយហ្នឹងខ្ញុំទៅធ្វើទៅដល់គេថាគេចង់ហើយចាទៅពេលការប្រដងផ្ដាល់ហ្នឹងមានបានយកឯកសារនៃការបាត់បញ្ជីអីសັບបែបសັບយ៉ាងហ្នឹងមកផ្ទៀងផ្ទាត់ដោះស្រាយគ្នាហើយហ្នឹងអត់ដឹងទេអ្នកគ្រូខ្ញុំដឹងគេដឹងមិនខ្មិចខ្ញុំទៅទៅមិញហ្នឹងដល់ពេលគាត់ចង្អុលខ្វែងខ្វាត់ដេញចង់ទៅរត់ទៅលុយខ្ញុំដឹងថាមិននិយាយមួយទៀតគាត់ស្ដាប់ទេគាត់ខ្ញុំគួរតែជិតខាងប្រាប់ថាឲ្យទៅប៉ុកហៅឲ្យគាត់មកជួយស្រួលទៅគាត់ស្ដាប់ហេតុផលយើងស្ដាប់ហេតុផលយើងទេគាត់ស្ដាប់យើងមិញគេពិបាកស្ដាប់ហើយព្រោះមិញដដើមគ្នានិយាយអត់ឈប់អញ្ចឹងគេដឹងស្ដាប់បណ្ណាចោលណាទៅអណីទេថាពួកខ្ញុំហ្នឹងឲ្យដល់ពេលនិយាយទៅសិតតែអត់ដឹងរឿងទាំងអស់សូម្បីតែខ្ញុំអ្នកស្ដាប់មិញហ្នឹងក៏ពិបាកស្ដាប់ដែរចុះតែមុំអ្នកគេធ្វើការផ្ទាល់អញ្ចឹងគេអត់ស្ដាប់យើងទេគេថាយើងអញ្ញែអញ្ញៃចឹងត្រូវយើងចេះនិយាយអ្នកណាដែលចេះនិយាយអ្នកណាដែលដឹងរឿងហ្នឹងជាតំណាងម្នាក់
មកតតូននិយាយជាមួយគ្នាដោយហេតុដោយផលដល់ពេលយើងទៅរាវរាវតាមគេនិយាយហោតែស្ដាប់បទធោប្រធាំងអីអត់បានអញ្ចឹងគេអត់ធ្វើការយើងទេឥឡូវមានម្ចាស់ខ្លួនវាទេអ្នកគ្រូយើងបានយើងដឹងហ្នឹងហើយអ្នកម្ចាស់ខ្លួនបានខ្ញុំថាហ្នឹងមិញតតែអញ្ចេះឲ្យសមត្ថកិច្ចគាត់មកដោះស្រាយតតូនគ្នាចំពោះមុខឥឡូវថាឯកសារដែលបាត់ហ្នឹងណាយកមកផ្ទៀងផ្ទាត់គ្នាមើលពីខែណាថ្ងៃណាហើយកុំទាន់ឲ្យគាត់ប្តិតមេដៃទទួលស្គាល់ថាគាត់ពិតជាធ្វើបាត់លុយគេប៉ັດប្រកាសមែនឲ្យស្រាវជ្រាវសិក្សាឲ្យច្បាស់លាស់ថាឯកសារហ្នឹងគាត់អ្នកធ្វើមែនឬក៏យ៉ាងម៉េចហើយគាត់ធ្វើជាមួយអ្នកណាអ្នកណីខ្លះឲ្យប្រកាសបញ្ជាច្បាស់លាស់សើបអង្កេតឲ្យប្រកាសមែនគេចោទថាបាត់យើងត្រូវតែប្តិតមេដៃទទួលស្គាល់ថាយើងពិតជាបានធ្វើបាត់ត្រូវតែសងអញ្ចឹងទេយើងទៅសួរឲ្យហេតុដោយផលរអ្នកណាម្នាក់ដែលគេចេះនិយាយទៅស្ដាប់គេម្ដងម្នាក់និយាយតទល់ម្ដងម្នាក់អញ្ចឹងណាមីងចាចាចាអញ្ចឹងមុនហ្នឹងឥឡូវហ្នឹងគេចាប់កូនហ្នឹងតាំងពីយប់មិញអញ្ចឹងហ៎គេអត់ចាប់ទេគេឃុំកូនយើងឲ្យចេញកន្លែងឲ្យដេកអត់ឲ្យចេញកន្លែងដេកណាដេកក្នុងអាគារហ្នឹងគេមានអ្នកយាមមានអីទៀតខ្ញុំតាំងពីយប់មិញមកហ៎ហើយតាក់ទៅខ្លះខាងណាគេយប់មិញថ្ងៃទី27ណាចាចាដែលគេដាក់កូនមីងឃុំនៅការ៉ាសាំងមុខសបួរមាសហ្នឹងហ្នឹងហើយចាហៅមីងមកដោះស្រាយចាហើយដល់មីងទៅខាងប៉ោសសមត្ថកិច្ចនៅខាងដង្កោគេថាមិនបាច់មកទេគេប្តឹងហើយហើយគេប្តឹងហើយហើយកូនអ្នកមីងដែលមានរឿងហ្នឹងឈ្មោះអីគេឈ្មោះសាំងស្រីម៉ៅសាំងស្រីម៉ៅណាសាំងស្រីម៉ៅចាសមត្ថកិច្ចគេថាម៉េចអ្នកមីងមកតែថាមិនខ្ញុំទៅគាត់ថាគេប្តឹងហើយគាត់គេមកសម្ដួលឲ្យវានឹងដេកនឹងយកគេរើយកទៅកន្លែងបោះហ្នឹងហ្នឹងហើយគេមកសម្ដួលឲ្យដេកនឹងទេហ្នឹងហើយចឹងក៏គាត់ណាមិញទៅសុំគេឲ្យនៅដេកកន្លែងគេគាត់ធ្វើការហ្នឹងទៅហ្នឹងហើយហើយបន្ទាប់មកទៀតគាត់ឲ្យមិញធ្វើម៉េចនេះបងគាត់ថាចឹងណាតែយកមកនៅខ្ញុំមានទេមកថ្នាក់លើថ្នាក់លើយកទៅលើទៀតព្រោះកន្លែងហ្នឹងមានអ្នកដេកមានអ្នកអីព្រោះប្រុសស្រួលប្រស្រីហ្នឹងដើរថាចឹងណាចឹងខ្ញុំគាត់ថាឲ្យគាត់ទៅជួយសម្ដួលឲ្យវងគាត់ឲ្យនៅដេកហ្នឹងយកទៅចាំស្អែកខ្ញុំដោះស្រាយទៀតបើរើលុយដល់ខ្ញុំរកគាត់បានតែពីអ្នកស្រែសម្រាប់អ្នកស្រែប៉ុណ្ណឹងច្រើនណាស់មកជីវិតខ្ញុំដាច់ស្គាល់ទេចាយល់ហើយណាមីងប៉ុន្តែមិនដឹងថារួយនឹងកូនមីងនេះបានប្រព្រឹត្តអីគេបានគេមកចោទថាយើងធ្វើបាត់អស់9300នេះយើងវានៅត្រូវការតាមដានជាមួយនឹងឯកសារហ្នឹងណាវាអត់ដឹងដែរណាគ្រូយើងចាប៉ុន្តែឥឡូវហ្នឹងនីតិវិធីគឺសមត្ថកិច្ចអត់មានចូលរួមដោះស្រាយទេគឺខាងការ៉ាគេត្រូវការឲ្យមីងយកលុយទៅសងគេតែប៉ុណ្ណឹងចាចឹងឈ្មោះសាំងស្រីម៉ៅណាកូនស្រីហ្នឹងចាកូនសាំងស្រីម៉ៅចឹងឥឡូវគេអត់តន់តាក់តងឲ្យមីងធ្វើយ៉ាងម៉េចអីយ៉ាងម៉េចតទៅទៀតទេគេងាត់មកមួយហ្នឹងឲ្យទៅយកលុយឲ្យគេអ្នកគ្រូបាទបងប្អូនហ្នឹងគេថាឲ្យបលណាខ្ញុំមិនមានលុយរលុយបានរលុយបានឲ្យគេហើយដឹងចិត្តបងប្អូនឲ្យបលទៅខ្ញុំចុះគេមានថាតាមគ្រប់គ្រងក្នុងការដាក់ចាត់តាមឬក៏យ៉ាងម៉េចទេណាមីងចាចាំនិយាយវាពិបាកទៀតណាដល់ពេលឯកសារអីអត់នេះណាមីងអត់ដឹងអញ្ចឹងនិយាយថាមិញចាវាចាំចាក់ខ្លួននៅលើគេទាំងអស់ខ្ញុំមានតែបានជួបកូននឹងនៅចាខ្ញុំទៅជួបកូនខ្ញុំតាបើវាអត់ដឹងទៅទៅជុំចាកូននឹងនៅអញនិយាយទូរស័ព្ទអីបានតែវិញនិយាយវិញនិយាយវិញនិយាយបានចាឥឡូវមីងអញចាំមើលឲ្យគាត់តាក់តងមកពួកខ្ញុំឬសុំលេខទូរស័ព្ទគាត់មួយមើលចាគួរនិយាយជាមួយមិញទៅអត់ដឹងសាច់រឿងតដែរនឹងចាំយកលេខទូរស័ព្ទនឹងមើលដើម្បីសួរនាំបច្ចាំសាំងស្រីម៉ៅដែលត្រូវជាកូនអ្នកមិញខ្សែសលេងមុននឹងថាមានបញ្ហាជាមួយនឹងទីតាំងកន្លែងធ្វើការរបស់គាត់នៅចំណុចទីតាំងស្ថានីយ៍ប្រេងឥន្ធនៈម្ដុំវត្តសបូរមាសនេះដោយសារតែប្រកូនរបស់គាត់នឹងគឺជាអ្នកកាន់បញ្ជីចាចំណុចចំណាយនៅក្នុងទីតាំងកន្លែងស្ថានីយ៍ប្រេងឥន្ធនៈរបស់គេនឹងហើយក៏ជួបបញ្ហាពេលដែលស្នើសុំឈប់គេឆែកបញ្ជីខ្ទង់ចន្លោះពីខែ1ដល់ខែ5ឃើញថាបាត់ទឹកលុយគេ9300ដុល្លារចាអញ្ចឹងទៅក៏ខាងថកែនឹងគេតាក់ទងឲ្យម្ដាយគាត់
បញ្ញាប់យកលុយមកសងគេវិញក្នុងថ្ងៃហ្នឹងទូទាត់ឲ្យបានត្រឹមចន្លោះម៉ោង1ចាម៉ោង1ហ្នឹងត្រូវតែយកលុយមកឲ្យបើមិនអញ្ចឹងគេបញ្ជូនរឿងនេះទៅនេះទៅនោះអីចឹងទៅឥឡូវយើងសូមជួបជាមួយសីម៉ៃផ្ទាល់ដែលជាសម័យរឿងណាចាឥឡូវជំរាបសួរអូនចាចាឥឡូវអូនឯងនៅណាអូននិយាយលឺតិចទៅបងអាចលឺនិយាយលឺជាងហ្នឹងឥឡូវបងសុំសួរថារឿងហ្នឹងវាយ៉ាងម៉េចឲ្យប៉ិតប្រកាសអូនឯងដឹងបញ្ជីនឹងដែរអត់អូនឯងអ្នកធ្វើផ្ទាល់ហ្នឹងមានបានឆែកមើលអីគេពេលដែលគេថាបាត់លុយ 9,300 ហ្នឹងច្រឡោះពេលបានឆែកគាត់បានឆែកមើលទៅម្ដងជូនទីថាតើកន្លែងខ្ញុំអាចគាត់តែទៅទៅមកដល់ខែ5គាត់ឆែកនឹង200គាត់បោកខាងពីថ្ងៃទៅទីទីដល់ខែ5បាត់លុយហ្នឹងចឹងបានន័យថាពីខែ1ដល់ខែ5ហ្នឹងអូនអាចបានធ្វើបញ្ជីទេមិនធ្វើបងមកតែងរបស់បានជើងតបដកទួលឲ្យធំលឿនរបស់ទៀតគាត់ទាំងជើងទៅឲ្យត្រូវទឹកលុយរបស់គេចាប់ឲ្យទៅគេហ្នឹងបងខាងទៅទឹកលុយហើយគាត់ឲ្យទៅគេអឺធ្វើឲ្យអាចបានផ្ទៀងផ្ទាត់ថាត្រូវឬខុសចុះមានអ្នកណាអ្នកឆែកបញ្ជីឲ្យអូនឯងពីលើមកត្រួតទៀតទេមកចាហ្នឹងយើងចុះយើងធ្វើមួយថ្ងៃម្ដងឬក៏មិនអីធ្វើមួយថ្ងៃធ្វើរាល់ថ្ងៃចាធ្វើរាល់ថ្ងៃធ្វើក្នុងមួយថ្ងៃត្រួតមួយថ្ងៃអញ្ចឹងហ៎ធ្វើមួយថ្ងៃត្រួតមួយថ្ងៃចុះឥឡូវអាកដាកដាកដាមជីដែលគេមកនិយាយថាយើងធ្វើបាត់អស់9,300ហ្នឹងគេមានអស់ណៃឆែកមើលនៅឆែកមើលបងខខខ្លាចូលខ្លួនអញ្ចឹងឃើញថាមានការបាត់មែនចាហើយខ្ញុំអត់ដឹងចឹងហើយមើលក៏ថាខ្ញុំនឹងដកលុយហ្នឹងទាំងចំប្រោះហើយតែពីដខែណាមកតែមក9,000ចាចាក់មកមើលខ្ញុំមានលុយនៅខ្ញុំទៅដកមកគាត់ធ្វើអីខ្ញុំដកខ្ញុំមានរងថ្ងៃនោះនៅទៅថាទៅខាយអត់លុយផងអីផងតែអាហ្នឹងយើងវាបណ្ដឹងថាអូនឯងមានលុយឬអត់លុយវាមិនសំខាន់កន្លែងហ្នឹងឯងសំខាន់អាបញ្ជីដែលយើងធ្វើទៅនោះត្រង់ចូលខ្ទង់ចេញហ្នឹងអូនឯងដឹងខុសដឹងត្រូវអត់ចាមែនទេបងខ្ញុំអត់ដឹងខុសទេខ្ញុំធ្វើពីឡើងគ្រប់លុយឲ្យគាត់ឡើងតែគាត់ទេខ្ញុំអត់ដឹងខុសទេចាំមិនគាត់អូនឯងនិយាយថាមានខុសមានត្រូវគាត់តាមអង្គជីខ្ញុំដកឡើងចាស់ថ្មីនេះគាត់យកជីទៅថាបីមកខ្ញុំដកខែ3ខែចឹងតាមធម្មតាយើងត្រូវធ្វើបញ្ជីមួយថ្ងៃយើងឲ្យថ្នាក់លើត្រួតមួយថ្ងៃបានន័យថាវាត្រូវហើយបានយើងបកគល់ទៅឲ្យគេគេក៏ទទួលយកគេមានដល់ពេលដែលគេទទួលយកហើយពេលដែលគេឆែកអាអ្នកត្រួតនោះមានសញ្ញាទទួលថាត្រូវអត់ចុះគាត់និយាយទៅខ្ញុំអត់គាត់អត់ប្រាប់អីទេដល់តាំងថ្ងៃនេះមិនគល់ស្របមកហើយគាត់ដកលឺពីឡើងវិញចឹងយើងអត់ដឹងថាត្រូវឬក៏ខុសអីឬក៏មិនអីមិនខ្លួនឯងក៏អត់ដឹងចុះអ្នកដែលត្រួតឆែកពីលើនោះជាអ្នកណាអីតែជាអ្នកធ្វើការមួយគាត់ដែរចុះម្នាក់ដែលត្រួតនឹងមិនដែរមានបញ្ហាអត់អត់ទេបងមានបញ្ហាទេមិនបានអ្នកត្រួតអត់បញ្ហាមកត្រួតមកបញ្ហាតែយើងអ្នកធ្វើមិនពួកខ្ញុំអ្នកធ្វើអ្នកកាន់លុយនឹងគេគាត់កាន់ទីនេះបងអត់ទេអូនអានោះវាត្រូវមានការសហការចង់ធម្មតាអញ្ចឹងឧទាហរណ៍ថាបងអ្នកធ្វើយើងកាន់លុយកាន់អីហើយយើងបោកដកគុណចែកហើយយកទៅឲ្យអ្នកត្រួតអ្នកត្រួតនឹងគាត់ត្រួតមិនថាត្រូវហើយគាត់ឯកភាពហើយបានន័យថាគាត់យល់ស្របហើយហេតុអីបានត្រូវថាបាត់ទៀតបញ្ជូនទៅឲ្យអ្នកលើមិនចឹងនេះខ្ញុំអត់ដឹងហ្មងកន្លែងហ្នឹងចែពេលដែលអូនឯងនិយាយតទល់ជាមួយគេហ្នឹងត្រូវតែចែកចង់ត្រង់ចំណុចហ្នឹងតាមធម្មតាយើងអ្នកធ្វើវាមានអ្នកត្រួតបើអ្នកត្រួតនឹងយល់ថាត្រូវបានគេបកគលឯកសារទៅឲ្យមេថាប៉ិតជាត្រឹមត្រូវមែនអញ្ចឹងបើក្នុងករណីដែលមានការបាត់ឬក៏មានបញ្ហាអីវាត្រូវមានការព្រមព្រៀងទាំងអស់គ្នាម៉េចអូនឥឡូវហ្នឹង
គាត់ចូលមកនិយាយទៅចែកជាមួយហ៎ចាឥឡូវនឹងសមត្ថកិច្ចមានបានហៅអូនហើយភិក្ខីគាត់ឡើងទៅជួបចរចាដោះស្រាយទាំងអស់គ្នាហ៎តាមមិនទៅខោហៅខ្ញុំទៅខ្ញុំនឹងទៅតបចាទៅឲ្យទៅឲ្យចង់បានវិញសមហ៎អានឹងបើសិនជាអាចត្រូវទៅជួបមានសមត្ថកិច្ចនៅចំណុចកណ្ដាលចរចាទាំងអស់គ្នាទៅយកបញ្ជីហើយយកអ្នកត្រួតពិនិត្យនឹងមកទៅចែកទាំងអស់គ្នាបានបានអាចដោះស្រាយកើតអត់អាចចោតទៅយើងម្នាក់ឯងកើតទេត្រួតពីរអ្នកមិនតែម្នាក់ឯងអូយើងអ្នកធ្វើហើយមានអ្នកត្រួតមានអ្នកធ្វើមានអ្នកត្រួតអ្នកត្រួតនឹងឯកភាពបានថាកែព្រមយកមិនចឹងហើយមិនត្រូវរាប់រងទទួលខុសត្រូវទៅយើងម្នាក់ឯងឥឡូវនឹងមិនផងទៅដោះស្រាយគ្នានៅប៉ុស្តិ៍សមត្ថកិច្ចឬក៏ធ្វើមិនអូនអត់ទៅដឹងទេខ្ញុំអោយលុយហើយអត់តាមគាត់អត់មានរឿងហោលុយបើយើងហោលុយមានន័យថាយើងព្រមទទួលដឹងថាយើងពិតជាធ្វើបាត់លុយគេមែនយើងលួចលុយគេមែនឥឡូវអញ្ចឹងយើងសុំឲ្យគាត់យកយើងទៅដោះស្រាយនៅមុខសមត្ថកិច្ចក៏បានដែរណាហើយឲ្យគាត់យកបញ្ជីយកអីហ្នឹងហើយអញ្ជើញអ្នកដែលគាត់នោះមេអ្នកត្រួតពិនិត្យហ្នឹងមួយទៀតមកមកឆែកបញ្ជីទាំងអស់គ្នាមកព្រោះយើងធ្វើបញ្ជីបិទរាល់ថ្ងៃឲ្យគេអ្នកត្រួតកុំតាន់អឺអើមិនតាន់ដឹងអីផងត្រូវតែយកលុយខ្លាចគេឲ្យគេអត់ទេព្រោះយើងត្រូវការឆែកឲ្យច្បាស់មិនគេចេះតែចោតយើងចេះតែអូខេទេយល់ទេអូនសំខាន់ឲ្យច្បាស់ថាយើងនឹងពិតជាបានធ្វើវាមែនតែអត់ខៃលោយើងភ្លាត់យើងច្រឡំតែយ៉ាងណាគឺយើងមានអ្នកជួយត្រួតពិនិត្យយើងម្នាក់ទៀតដែរយល់អត់យន់ឯងត្រូវឈរលើគោលការណ៍ឲ្យច្បាស់សម្រាប់ខ្លួនឯងមែនគេថាបាត់ដែរថាគេអត់បាត់អត់បាត់បងមើលទៅអូនដូចជាអត់មានឆន្ទៈក្នុងការងារដែលទទួលខុសត្រូវរបស់ខ្លួនឯងតតសោះកុំតន់ចាញ់អាការគៀបអាចាញ់អាការស្លុតសំខាន់ណាស់ច្បាស់ខ្លួនឯងអត់ឥឡូវខ្ញុំឥឡូវគាត់ចូលមកហើយឥឡូវសុំជួបគាត់បានទេអូនឯងហុចទូរស័ព្ទជួបមកដល់ពងផ្សាយសលេងមានប្រយោជន៍ខ្លាំងមែនតើណាចាហើយបើសិនជាបងប្អូនលោកពូលោកអ៊ំគាត់ភាកច្រើនគាត់ឈឺដៃជឹកតាមកលៈដៃកលៈជើងចាកេះហើយបើសាបងប្អូនស្ត្រីភាកច្រើនអ្នកកជូនពូនេះអូដូចគេយកអីដោតយកអីចាក់យកអីទល់អញ្ចឹងចុករយខ្លាំងមែនតើអាគឺញ៉ាំនៅសេសមី X ABC បានដែលផ្សំចេញពីប្រេងល្ងខ្មៅធម្មជាតិប៉ັດដាក់បន្ថែមប្រមាណឲ្យច្រើនជាងពីផលិតផលមុនដល់ទៅ10ដងចាមែនដាក់លើសឲ្យ1 2ឯណាគឺលើសដល់10ហើយតម្លៃថោកក៏ជួយទប់ស្កាត់ការពៀពីបញ្ហាជំងឺមហារីកពុកឆ្អឹងស្ពតឆ្អឹងដុំសាច់ដុំគីដុំខ្លាញ់សម្រួលដល់ការកេងពង្រឹងប្រព័ន្ធការពៀរាងកាយរបស់យើងឲ្យកាន់តែរឹងមាំអ្នកមិនឈឺក៏ញ៉ាំបានដែរនៅសេសមី X ABC អញ្ចឹងតេតងមកទិញបានណាគ្រប់ផលិតផលសុខភាព ABC ចាហើយនឹង